បងម៉ាបឲ្យសាច់ជ្រូកខ្ញុំកន្លះគីឡូមកអូកំពុងតែនិយាយដើមនឹងហើមដល់ណែណែណែអា100,000មុនឲ្យហើយមកណា100,000 100,000អីទៅកំពុងតែនិយាយពីអីហ្នឹងបងម៉ាបអ៊ីជំពាក់ប្រាក់ណាជំពាក់ប្រាក់នាងមកទិញសាច់ជ្រូកលើកណាក៏មិនដែរយកប្រាក់មកឲ្យខ្ញុំដែរនាងថាភ្លេចរហូតហេតុអីក៏ខ្ញុំចាំមិនបានសោះអញ្ចឹងសង្ស័យតែបងម៉ាប់ឯងហ្នឹងណាចង់បោកប្រាស់ខ្ញុំហើយកុំអាងតែខ្ញុំអាសាភ្លេចហើយក៏បោកបញ្ឆោតយកប្រាក់ខ្ញុំ100,000នោះកុំហួសហេតុពេកពួកយើងគឺជាអ្នកភូមិជាមួយគ្នាខ្ញុំមិនបានជំពាក់អីបងម៉ាប់ឯងទេនេះនាងលីណាកុំចង់អត់សងណាអត់បានទេខ្ញុំប្តឹងដល់មេភូមិខ្ញុំប្រាប់ប្តឹងចង់ប្តឹងខ្ញុំមែនទេអញ្ចឹងតើប្តឹងឯណាប្តឹងទៅខ្ញុំខ្លាចទេព្រោះថាវាគ្មានលិខិតស្នាមអីផងរឿងអីដែលខ្ញុំត្រូវខ្លាចលបងម៉ាប់ឯងនោះអត់លិខិតស្នាមមែនប៉ុន្តែមានសាក់សីច្រើនណាស់ពេលដែលនាងជំពាក់ម៉ួយខ្ញុំសិតទៅនៅទីនឹងទាំងអស់នាងសាក់មើលទៅរឿងប្តីប្រពន្ធកំពូលភ្លេចភ្លាំងនីតិនឹងនាងលីនគឺជាប្តីប្រពន្ធដែលកំពូលភ្លេចជាទីបំផុតពេលខ្លះប្តីភ្លេចប្រពន្ធប្រពន្ធភ្លេចប្តីក៏មានដែរនិយាយទៅគាត់ធ្វើការងារអ្វីមួយផុតតែប៉ុន្មាននាទីគឺភ្លេចអស់ហើយដោយសារតែបញ្ហាបែបនេះទើបធ្វើឲ្យមានរឿងជាច្រើនបានកើតឡើងនៅក្នុងជីវិតគ្រួសាររបស់ពួកគាត់យេស្មានណាស់ទៅហើយហេតុអីក៏មិនទាន់ឃើញត្រឡប់មកផ្ទះទៀតអញ្ចឹងប្តីខ្ញុំតើរវល់តែធ្វើស្អីទៅសង្ស័យតែលួចមានសហាយស្មន់នៅកន្លែងណាហើយទៅបានជាមិនទាន់ឃើញមកផ្ទះសោះមួយដងដូចមិនយូរអញ្ចឹងនោះទេអកចាស់នេះជាមើលតែមកផ្ទះដឹងតែរឿងធំហើយមកហើយមកហើយហើយជូននេះអូនរអ៊ូរឿងស្អីហ្នឹងគឺរអ៊ូពីរឿងបងនឹងហើយហេតុអីក៏បងទៅស្រែយូរអីក៏យូរខ្លាំងម្ល៉េះទៅហារាល់ដងដូចជាមិនយូរដល់ថ្នាក់ហ្នឹងទេទៅស្រែអីអឺត្រូវហើយត្រូវហើយការពិតបងទៅស្រែអន្តើបងដើរមកផ្ទះនេះបងគិតហើយគិតទៀតបងឆ្ងល់ខ្លាំងណាស់ថាបងនេះទើបតែមកពីណាបងរហូតនឹកមិនឃើញសោះងាប់ហើយគាត់ទៅស្រែប្រពន្ធនឹងសោះក៏ភ្លេចភ្លាំងដល់ម្លឹងហើយហើយចុះឯណាចប់មិនក៏មកតែខ្លួនអញ្ចឹងក្រែងតែទៅលីចប់ទៅជាមួយអីចប់អឺភ្លេចតែបាត់ហើយអូនអើយបងភ្លេចនៅឯស្រែអានោះងាប់ហើយងាប់ហើយបងឯងអីក៏បំផ្លាញខ្លាំងម្ល៉េះទៅហារកប្រាក់គ្មានសល់នោះទេរវល់តែភ្លេចចប់នៅនឹងហើយមួយខែ30ថ្ងៃបងឯងភ្លេច30ដងខ្ញុំទៅរកប្រាក់ឯណាដើម្បីមកទិញចប់ឲ្យបងឯងទៅធ្វើស្រែចម្ការទៅអើធ្វើម៉េចបើវាភ្លេចភ្លាំងនោះអ្នកណាទៅចង់ភ្លេចទៅឥឡូវហូបបាយសិនទៅចាំបងទៅយកតាមក្រោយញ៉ាំបាយអូងាប់ហើយបងឯងខ្ញុំមិនទាន់បានដាំបាយធ្វើម្ហូបផងភ្លេចឲ្យឆឹងថាម៉េចនឹងអូនអូនឯងអត់តាន់ដាំបាយអត់តាន់បានធ្វើម្ហូបទេហើយនេះម៉ោង 11:12 ហើយណាងាប់ហើយហេតុការងារផ្ទះប្រពន្ធនឹងសោះឲ្យភ្លេចទៅកើតខ្ញុំខឹងខ្ញុំផ្លេចគឺដោយសារតែបងឯងបងឯងធ្វើឲ្យខ្ញុំខឹងទៅបានជាខ្ញុំនេះមិនចាប់អារម្មណ៍នឹងការងារផ្សេងផ្សេងនេះអូនឯងខុសហើយណាហើយមកបន្ទោសបងទៀតមែនទេខុសឲ្យដឹងខ្លួនថាខុសខ្លះទៅខ្លួនឯងជាស្រីទេនៅតែផ្ទះអត់មានការងារអីធ្ងន់ឡើយហើយចេះភ្លេចអញ្ចឹងទៅកើតភ្លេចតាំងពីដាំបាយហើយបន្តិចទៀតអូនឯងភ្លេចហូបបាយដែរតើមែនទេបើសិនជាកាពះវាកោណាប្រកាសជានឹកឃើញហើយរឿងនឹងអ្នកណាតែភ្លេចកើតទៅឥឡូវអញ្ចេះចុះខ្ញុំដាំបាយធ្វើម្ហូបហើយបងឯងទៅយកចប់នៅឯស្រែនឹងហើយអូនឯងដាំបាយធ្វើម្ហូបទៅបងទៅយកចប់នៅឯស្រែមកវិញសង្ឃឹមថាបានហូបទៅចុះហើយថ្ងៃនេះអូនឯងធ្វើម្ហូបអីដែរធ្វើម្ហូបអីនៅផ្ទះដូចជាអស់ម្ហូបអស់ត្រីសាច់ហើយអូយងាប់ហើយងាប់ហើយភ្លេច
ខ្ញុំផ្លិចទៅផ្សារបន្ទាប់មកនឹងទៅផ្សារទិញម្ហូបផងមិននឹងមានម្ហូបធ្វើហើយអាយ៉ាទ្រូងស្លាប់ហើយថាបងនឹងផ្លិចការងារបងវាច្រើនហើយនរឯងនេះនឹងផ្លិចស្អីដែរទេហើយនៅផ្ទះមកព្រឹកហើយគឺអត់បានធ្វើអីទេត្រូវហើយមានបានធ្វើអីទេមកព្រឹកហើយនោះរវល់តែខឹងបងឯងលោចុះលោឡើងអាការងារស្អីក៏ខ្ញុំផ្លិចដែរហើយបងឯងនេះណាកុំធ្វើឲ្យខ្ញុំខឹងអីបានទេបើមិនអញ្ចឹងទេខាតអស់ហើយស្អីក៏មិនបានធ្វើឥឡូវអញ្ចេះតែចុះយើងកុំប្រកែកគ្នាតទៀតវានាំតែយូការនោះទេអូនឯងទៅទិញម្ហូបសិនទៅហើយមកវិញអូនឯងដាំបាយរៀបចំធ្វើម្ហូបឲ្យលឿនលឿនទៅបងត្រឡប់មកពីស្រែវិញគឺពួកយើងហូបបាយតែម្ដងត្រូវចាំណាកុំឲ្យភ្លេចឲ្យសោះបើសិនជាភ្លេចទៀតពួកយើងដាច់បាយហើយចាបានខ្ញុំមិនភ្លេចទេតែប៉ុណ្ណេះហើយខ្ញុំដឹងតែធានាថាការងារខ្ញុំច្បាស់ជារួចរាល់ 100% គិតតែបងឯងទៅបញ្ញាប់ទៅយកចប់តិចមិនបានទៅដល់ស្រែយោចោបងឯងរឿងធំជាមួយខ្ញុំហើយខ្ញុំឈប់ទិញចោបឲ្យទៀតហើយទៅរកប្រាក់ឯណាទិញចោបខ្លួនឯងបានក៏ទិញទៅខ្ញុំប្រាប់ណាដឹងហើយនិយាយដដែលៗសំតប៉ែច្រើនមែនគួរឲ្យធុញខ្លាំងណាស់អើយនាងលីននេះចំពាក់ខ្ញុំជាង 100,000 ទៅហើយអត់ឃើញយកប្រាក់មកឲ្យសោះឲ្យជួបលើកណាថាភ្លេចតែរហូតបងម៉ាប់ឲ្យសាច់ជ្រូកខ្ញុំកន្លះគីឡូមកអូកំពុងតែនិយាយដើមនឹងហើមដល់ណែណែណែអា 100,000 មុនឲ្យហើយមកណា 100,000 100,000 អីទៅកំពុងតែនិយាយពីអីហ្នឹងបងម៉ាប់អីជំពាក់ប្រាក់ណាជំពាក់ប្រាក់នាងមកទិញសាច់ជ្រូកលើកណាក៏មិនដែរយកប្រាក់មកឲ្យខ្ញុំដែរនាងថាភ្លេចរហូតហេតុអីក៏ខ្ញុំចាំមិនបានសោះអញ្ចឹងសង្ស័យតែបងម៉ាប់ឯងហ្នឹងណាចង់បោកប្រាស់ខ្ញុំហើយកុំអាងតែខ្ញុំអាសាភ្លេចហើយក៏បោកបញ្ឆោតយកប្រាក់ខ្ញុំ 100,000 នោះកុំហួសហេតុពេកពួកយើងគឺជាអ្នកភូមិជាមួយគ្នាខ្ញុំមិនបានជំពាក់អីបងម៉ាប់ឯងទេនេះនាងលីណាកុំចង់អត់សងណាអត់បានទេខ្ញុំប្តឹងដល់មេភូមិខ្ញុំប្រាប់ប្តឹងចង់ប្តឹងខ្ញុំមែនទេអញ្ចឹងតែប្តឹងឯណាប្តឹងទៅខ្ញុំខ្លាចទេព្រោះថាវាគ្មានលិខិតស្នាមអីផងរឿងអីដែលខ្ញុំត្រូវខ្លាចលបងម៉ាប់ឯងនោះអត់លិខិតស្នាមមែនប៉ុន្តែមានសាក់សីច្រើនណាស់ពេលដែលនាងជំពាក់មកខ្ញុំសិតទៅនៅទីនឹងទាំងអស់នាងសាក់មើលទៅអូយបានហើយបានហើយកុំកាចខ្លាំងពេកបើខ្ញុំជំពាក់ក៏ជំពាក់ទៅចុះឥឡូវអញ្ចេះច្រកសាច់ជ្រូកឲ្យខ្ញុំកន្លះគីឡូទៀតមកឲ្យប្រាក់សិនបានខ្ញុំលក់ឲ្យចាប់ពីថ្ងៃនេះតទៅអត់ឲ្យជំពាក់ទៀតនោះទេទាល់តែឲ្យប្រាក់ទៅខ្ញុំលក់ឲ្យណាទាំងអាចាស់ទាំងអាថ្មីថាម៉េចនឹងបងម៉ាប់ប្រាក់មែនទេអើយងាប់ឲ្យភ្លេចបញ្ញាប់ខ្លាំងពេកភ្លេចយកប្រាក់មកជាមួយហើយអោយជំពាក់កាឡាគីឡូទៀតទៅបងចាំបុកបជីស្អីគេទៀតហើយទៀតហើយអត់បានទេណាថាអត់បានគឺអត់បានហើយហើយនាងដូចជាហួសហែពេកហើយមកផ្សារលើកណាមិនដែរយកប្រាក់មកជាមួយទេហើយជាមួយនោះទេកុំតឹងតែងពេកឲ្យគ្នាជំពាក់ទៅប្រយ័ត្នដាច់ម៉ួយណាប្រយ័ត្នតែខ្ញុំខឹងខ្ញុំឈប់ចូលទិញប្រយ័ត្នខាតអត់ទេអត់ទេឆាប់ចេញទៅវិញទៅម៉ួយស្អីខ្ញុំមិនដែរចំណេញពីនាងនោះទេបងម៉ាបកុំចិត្តដាច់ពេកបានទេបើបងឯងមិនលក់ឲ្យខ្ញុំទេតែខ្ញុំទៅទិញនៅឯណាបានទៅស្មានតែថាហើយខ្ញុំត្រូវការម្ហូបហូបទៅទិញនៅឯណាបានក៏ទៅទៅខ្ញុំអត់ខ្វល់ទេខ្លួនឯងគ្មានប្រាក់ផងមកចង់ជំពាក់យ៉ាងម៉េចអើយប៉ិតជាគួរឲ្យខឹងខឹងខ្លាំងណាស់ហេតុអីក៏ខូចក្បាលនេះវាអន់ជាងឆ្កែទៅទៀតអញ្ចឹងបកកែភ្លេចហោះសំបីតែម្ហូបក៏ទិញមិនបានទៀតចាប់ហើយខ្ញុំបើបកកែភ្លេចម្លឹងទៅស៊ីបាយជាមួយអំបិលបដ ாய் ទៅបងម៉ាប់ឯងដូចជាហោះហាត់ពេកហើយឃើញខ្ញុំអញ្ចឹងហើយបែរជាមកថាឲ្យខ្ញុំបន្ថែមទៀតចាំមើលទៅប្រាក់100,000នឹងខ្ញុំមិនសងហើយខ្ញុំក៏មិនមកទិញនៅកន្លែងនឹងទៀតដែរសាកមើលទៅ
បើអត់សងដឹងតែលោកមេភូមិទៅដល់ផ្ទះហើយចុំហើយចុះឯងដើរមកទីនេះធ្វើអីអេរនឹកមិនឃើញសោះនៅសុកសុកស្រាប់តែដើរមកទីនេះអេត្រឡប់ទៅផ្ទះវិញហើយយីលោកប្តីមកផ្ទះវិញហើយមែនទេហើយចុះឯណាចប់មិនក៏មកខ្លួនតាទេទីរ៉ៃអូចប់តើបងដើរដល់ពាក់កណ្ដាលផ្លូវក៏ភ្លេចឲ្យឈឹងថាមិនដឹងថាទៅយកអីហើយក៏ត្រឡប់មកវិញទៅងាប់ហើយមួយថ្ងៃហើយទៅយកចប់មិនបានភ្លេចនោះភ្លេចបងឯងទៅចោលហេតុពេកហើយបានហើយមិនបាច់ទៅយកទេទោះជាបងឯងទៅក៏មិនឃើញចប់ដែរគេប្រកាសជាយកបាត់ហើយត្រូវហើយអូនឯងនិយាយមិនខុសនោះទេហើយបងដើរទៅដើរមកឡើងហត់ទៅហើយបងលេងទៅទៀតហើយមករៀបបាយហូបទៅបងឃ្លានបាយហើយរៀបបាយហូបអីទៅខ្ញុំទៅផ្សារទិញម្ហូបមិនបានទេហាហេតុអីក៏ទៅផ្សារទិញម្ហូបមិនបានឬមួយក៏គេលក់ម្ហូបអស់គេនៅលក់ពេញផ្សារប៉ុន្តែគេមិនព្រមលក់ឲ្យខ្ញុំដោយសារតែខ្ញុំគ្មានប្រាក់ឲ្យគេប្រញាប់ខ្លាំងពេកភ្លេចយកប្រាក់ទៅនឹងណានៅផ្សារគ្មានអ្នកណាម្នាក់ឲ្យខ្ញុំជំពាក់ឡើយថាម៉េចអូនទៅផ្សារអត់បានយកប្រាក់ទៅងាប់ហើយអញ្ចឹងថ្ងៃនេះពួកយើងមានអីហូបទៅអាយគ្មានបាយគ្មានម្ហូបអញ្ចឹងមានតែដាំទឹកផឹកឲ្យនំគ្នាដែរទៅអញឯងអញហេតុអីក៏វេទនាម្លេះទេលោកអើយលោកតើរស់បានប្រហែលខែទៀតទៅត្រួយ7ល្អល្អណាស់ថ្ងៃនេះបេះយកទៅឲ្យម៉ែវាស្លោសិនខានស្លោមជូរត្រួយ7យូរហើយបានដាក់ម្ដងប្រហែលជាឆ្ងាញ់អូយតោអើយអើយជួយផងជួយផងអ្នកណាក៏បានដែរជួយផងយីពូធឿនខ្វះកន្លែងលេងណាស់មែនទេបានជាតតាងដាក់7លេងអញ្ចឹងអើយក្មួយលីណាពូអត់បានឡើងលេងទេគឺពូឡើងបេះត្រួយ7ហើយមិនប្រយ័ត្នក៏ធ្លាក់ឥឡូវតោងជាប់អត់ទាន់ដល់ក្រោមទេក្មួយជួយពូបន្តិចទៅជួយមែនទេតើឲ្យខ្ញុំជួយយ៉ាងម៉េចទៅពូអឺឯងតើហៅអ្នកភូមិឲ្យមកជួយពូបន្តិចមកបើពូធ្លាក់ចុះក្រោមប្រកាសជាបាក់ចង្កេះហើយព្រោះវាខ្ពស់ខ្លាំងណាស់ហៅអ្នកភូមិតើគេអាចជួយពូអីបានទៅក្មួយអើយហៅឲ្យតែច្រើនមកគេប្រកាសជាប្រមូលចំបើងយកមកដាក់ពីក្រោមពូទម្លាក់ខ្លួនទៅវាមិនសូវជាឈឺណាអូខ្ញុំយល់ហើយខ្ញុំយល់ហើយបើអញ្ចឹងមិនអីទេពូចាំនៅទីនេះហើយចាំខ្ញុំទៅហៅអ្នកភូមិមកតើលឿនឡើងទៅក្មួយពូចុកដៃខ្លាំងណាស់របូតឥឡូវហើយដឹងហើយដឹងហើយមិនចាំទឿនទេយីនាងលីនអាយដើរមកទីនេះធ្វើអ្វីទៅនឹកមិនឃើញសោះតើមកធ្វើអីអញ្ចេះឆ្កួតទេអីមកដើរតាមផ្លូវនេះរកប្រកាច់យកអីដូចជាចម្លែកចម្លែកមិនដឹងទេរកនឹកមួយសន្ទុះហើយនៅតែរកនឹកមិនឃើញថាមកធ្វើអីអើយគិតមិនឃើញទេគិតមិនឃើញទេឈឺក្បាលខ្លាំងណាស់ត្រឡប់ទៅផ្ទះដេកវិញល្អជាងអូយហេតុអីក៏យូរខ្លាំងម្ល៉េះគ្រាន់តែទៅហៅអ្នកភូមិឲ្យមកជួយសោះ
ដៃខ្ញុំនេះតោងលែងចង់ជាប់ហើយនៅមិនបានទៀតទេទៅហើយអឺអីអាទីហើយនេះឯងឈួតទៅអីហេតុអីក៏នៅសុកសុកបែរជារែកធុងទឹកមកទីនេះអញ្ចឹងអេគិតមើលសិនក្រែងលោមានរឿងអីដែលត្រូវធ្វើទេដឹងទេគិតចុះគិតឡើងដូចជាគ្មានទេហើយរែកធុងទឹកមកធ្វើអីបើរែកធុងទឹកគឺមានតែដងទឹកអើដងទឹកទៅផ្ទះវិញទៅអញ្ចឹងនោះអើយអាទីអើយអាទីអាមួយនេះវារែកទឹកទៅដល់ឋានព្រះអិនហើយមែនទេទៅបានជាមិនទាន់ឃើញវាត្រឡប់មកទៀតឆេះតិចតិចសោះរងចាំវាឥឡូវនេះឆេះលខ្ទេចខ្ទីអស់ហើយនៅមិនទាន់ឃើញមកទៀតអារបស់យោអញប្រកាច់ទៅណាទៅហេតុអីក៏ក្រយកទឹកមកដល់ម្ល៉េះអាអញមិនគួរទេមិនគួរពឹងឯងឡើយបើអញស្រែកចោលឡោឲ្យអ្នកភូមិគេមកជួយផាយជាប៉ុណ្ណេះណាអញសង្គ្រោះផ្ទះអញបានខ្លះឥឡូវនេះចប់ហើយចប់ហើយឆេះ 100% តើទៅពឹងអីបានទៅហើយចាំមើលណាអាទីតើជួបមុខឯងលើក្រោយឯងនឹងតែមករួចខ្លួននោះទេយីយីយីអោកងាប់ហើយហេតុអីក៏ភ្លើងឆេះផ្ទះរបស់ថ្នាក់នេះមិនក៏មិនព្រមស្រែកហៅអ្នកភូមិគេមកជួយអ្នកភូមិស្អីទៅអាទីប្តីឯងនេះណាវាបានរាប់រងវាថាវានឹងទៅរែកទឹកដើម្បីយកមកប្រឡតប៉ុន្តែវាទៅបាត់ស្កាត់សូនឈឹងមិនឃើញវាត្រឡប់មកសោះងាប់ហើយយាយអុកឯងយាយអុកប៉ឹងអ្នកណាមិនប៉ឹងបែរជាតែប៉ឹងប្តីខ្ញុំសេរ៉ូគាត់នេះប្រកែកភ្លេចខ្លាំងណាស់ហាថាម៉េចវាប្រកែកភ្លេចមែនទេអើយអញឯងអញបើដឹងថាវាប្រកែកភ្លេចចឹងក៏មិនប៉ឹងវាដែរឥឡូវនេះចប់ហើយវានេះណាបានមកដល់ផ្ទះយាយតាំងពីឆេះដំបងពេលនោះវាមិនទាន់ឆេះខ្លាំងទេហើយណាមួយទឹកក៏នៅក្បែរនេះដែរមិនគួរណាវាភ្លេចភ្លាំងចឹងសោះមិនដោយវារហូតធ្វើឲ្យឆេះផ្ទះខ្ទេចខ្ទីស្រោចស្រង់មិនបានឡើយប្តីខ្ញុំនឹងក៏អញ្ចឹងដែរដឹងហើយឮហើយតែខ្លួនឯងនឹងជាមនុស្សដែលបកកែភ្លេចហេតុអីក៏ធានារ៉ាប់រងរឿងរដ្ឋធម្មបែបនេះអញ្ចឹងឲ្យខ្ញុំសុំទោសជំនួសប្តីខ្ញុំផងណាយាយអោកអូផ្ទះអញឆេះខ្ទេចខ្ទីអញ្ចឹងហើយសុំទោសតាផ្ទះអញអាចត្រឡប់បោះវិញបានដែរទេហើយចោះឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅរឿងនេះប្តីខ្ញុំក៏ជាអ្នកសាងកំហុសលោកយាយមិនគួរណាចេះកំហឹងមកលើខ្ញុំនោះទេចាំតែថាឲ្យប្តីខ្ញុំចោះចង់វាយដំគាត់យ៉ាងម៉េចក៏ខ្ញុំមិនថាដែរអើមិនក៏នោះទេប្តីឯងតើជាអ្នកសាងកំហុសនោះឯងមានកំហុសមកពីណាទៅឥឡូវចេះចោះលោកយាយអញ្ជើញទៅផ្ទះខ្ញុំដើម្បីស្នាក់នៅមួយរយៈសិនទៅទុកថាជាការប៉ះប៉ូវបានដែរទេអើបើមិនចង់ទៅក៏ត្រូវតែទៅដែរព្រោះថាវាគ្មានកន្លែងទេបានហើយបានអញ្ចឹងល្មមឈប់ខឹងឈប់រអ៊ូរទាំទៀតទៅទៅផ្ទះខ្ញុំបានបានអញ្ចឹងយើងសុំស្នាក់នៅផ្ទះឯងមួយរយៈខ្លីទៅចុះអើយភ្លេចនោះភ្លេចមិនដឹងថាត្រូវធ្វើអីទេថ្ងៃនេះនោះរត់ទៅដេកវិញឥឡូវហើយខ្ញុំខួរក្បាលនេះមិនដឹងជាកើតស្អីទេអាប្តីក៏ភ្លេចអាប្រពន្ធក៏ភ្លេចអេនិយាយអញ្ចឹងប្រពន្ធខ្ញុំឈ្មោះអីអញ្ចេះណែបងប៉ាសំងំនៅផ្ទះសោះតើបងមានបានដឹងតើខ្លួនឯងកំពុងតែភ្លេចអីឬអត់អាទីអើយអាទីហេតុអីក៏ឯងនៅទីនេះទៅវិញហាក្រែងតែឯងថាតារេទឹកជួយបន្លប់ផ្ទះយើងមែនទេហាអូមែនហើយមែនហើយភ្លេចឲ្យឈឹងខ្ញុំថារេទឹកយកទៅបន្លប់ផ្ទះយើយហើយឥឡូវយ៉ាងម៉េចទៅហើយផ្ទះយើយមិនឆេះខ្ទេចខ្ទីអស់ទៅហើយទេអើរងចាំទឹកឯងមិនបានទេឥឡូវនេះភ្លើងឆេះផ្ទះឯងខ្ទេចខ្ទីអស់ហើយហេតុអីក៏បងឯងធ្វើអញ្ចឹងដឹងហើយតែខ្លួនឯងប្រកែកភ្លេចហ
េតុអីក៏ធ្វើបែបនេះមិនដល់ឲ្យផ្ទះរបស់គាត់ឆេះខ្ទេចខ្ទីអោះអូឲ្យខ្ញុំសុំទោសផងលោកយាយខ្ញុំនេះគ្មានចេតនានោះទេខ្ញុំរែកធុងទៅដល់មាត់ទឹកហើយក៏ឆ្ងល់ថាមិនដឹងថាត្រូវធ្វើអីបន្តទៀតហើយក៏រែកទឹកមកផ្ទះទៅអាទីអើយអាទីបើអញដឹងថាឯងប្រកែកផ្លេចបែបនេះណាមិនពឹងឯងនោះទេឥឡូវយំក៏យំមិនចេញឥឡូវនេះវារលីរលត់ខ្ទេចខ្ទីអស់ហើយគ្មានអីសេះសល់ទៀតនោះទេកុំខឹងអីកុំខឹងអីលោកយាយយ៉ាងណាប្តីខ្ញុំក៏គាត់គ្មានចេតនាដែរដោយសារតែគាត់ផ្លេចនេះបើសិនជាគាត់មិនផ្លេចទេណាគាត់ច្បាស់ជារែកទឹកយកទៅឲ្យយាយហើយមែនហើយលោកយាយខ្ញុំពិតជាមានចិត្តចង់ជួយមែនប៉ុន្តែធ្វើម៉េចបើខ្ញុំផ្លេចទៅហើយគូក្បាលខ្ញុំនេះឧស្សាហ៍ផ្លេចខ្លាំងណាស់មិនមែនតែខ្ញុំនោះទេសូម្បីតែប្រពន្ធខ្ញុំក៏ឧស្សាហ៍ផ្លេចដែរពិតជាឆ្នាំណាគ្រប់នឹងមែនអាប្តីប្រកែកផ្លេចហើយប្រពន្ធនឹងប្រកែកផ្លេចទៀតដល់ពេលអញ្ចឹងអាណាជួយអាណាទៅគ្មានអ្នកណាជួយអ្នកណាគេទេលោកយាយអើយពួកខ្ញុំផ្លេចដូចគ្នាថ្ងៃខ្លះផ្លេចទាំងដាំបាយហូបទៀតផងពេលនឹកឃើញកំងមួយម៉ោង2យប់ងឹបណាំបាយធ្វើម្ហូបក៏មានដែរមែនហើយលោកយាយហើយពួកខ្ញុំណាពេលខ្លះផ្លេចទាំងដេកទៅទៀតពេលខ្លះអង្គុយដល់ម៉ោង3ភ្លឺស្រាប់តែនឹកឃើញថាអូផ្លេចដេកក៏នាំគ្នារត់ទៅដេកអញ្ចឹងទៅអើបើពួកឯងផ្លេចម្លឹងអញគ្មានអីនិយាយទេចាប់វិចារហើយឲ្យវិចារត្រឹមនឹងទៅចុះណៃនឹងលីនហេតុអីក៏ឯងមកឈរទីនេះអញ្ចឹងហ៎ស្អីគេពុធឿនខ្ញុំមកឈរមុខផ្ទះខ្ញុំតើវាមានអីខុសទាស់ត្រង់ណាទៅបានជាពួកឯងមកសួរសំណួរអីបែបនេះត្រូវហើយគេឈរមុខផ្ទះគេសោះតើមានបញ្ហាអីទៅហើយចុះមុខឯងតើត្រូវនឹងស្អីហេតុអីក៏ជាប់បែបនេះអញ្ចឹងហាបងសាក់សួរនឹងលីនទៅតើគេបានភ្លេចរឿងអីអូនេះអូនប្រហែលជាភ្លេចអីទៀតហើយមើលចុះមុខគាត់ឡើងជាប់តែម្ដងភ្លេចអីគេពុធឿនកុំចេះតែនិយាយផ្ដេសផ្ដាសខ្ញុំគ្មានបានភ្លេចអីនោះទេតើនឹងលីនវាភ្លេចអីទៅវាមានអីពាក់ព័ន្ធជាមួយនឹងស្នាមជាំរបស់ឯងទៅចាំនិយាយឲ្យពួកយើងស្ដាប់ផងមើបងអើយខ្ញុំធ្លាក់ពីលើដើមអំពិលខ្ពស់ខ្លាំងណាស់ប៉ុន្តែសំណាងចេះតោងមេឃជាប់មិនទាន់ដល់ដីនោះទេប្រហែលជា 5-6 ម៉ែត្រទៀតទើបដល់ដីខ្ញុំស្រែកឲ្យគេជួយចៃដន្យនឹងលីនគេដើរមកឃើញហើយគេប្រាប់ថាចាំហៅអ្នកស្រុកឲ្យមកជួយមានអ្នកណាទៅបាត់ស្ងាត់ឈឹងខ្ញុំតោងយូរពេកក៏ចុកដៃហើយរបូតដៃធ្លាក់ចុះក្រោមអញ្ចឹងទៅណាអូសំណាងហើយសំណាងហើយដែលមិនស្លាប់អូណាអូនអូនឯងប៊ីសម្លាប់ជីវិតមនុស្សម្នាក់ហើយអូមែនហើយពុធឿនអាយ៉ាហេតុអីក៏ខ្ញុំខុសក្បាលអូនបែបនេះអញ្ចឹងខ្ញុំភ្លេចឲ្យឆឹងខ្ញុំដើរចូលក្នុងភូមិមិនដឹងថាខ្លួនឯងដើរមកធ្វើអីហើយក៏ដើរមកជួបនឹងយាយអុកហើយក៏នាំយាយអុកមកផ្ទះតែម្ដងទៅឲ្យខ្ញុំសុំទោសផងពុធឿននេះពូឈឺត្រង់ណាដែរទេគឺស្ទើរតែបាក់ឆ្អឹងឆ្អែងអស់ហើយតើដឹងទេដោយសារតែឯងនឹងហើយអើយអញឲ្យអញទាំងប្តីទាំងប្រពន្ធសិតតែបង្កគ្រោះឲ្យគេលើក្រោយណាកុំរាប់រងទៅនីថាជួយគេអីពួកឯងនេះឃើញហើយធ្វើមើលមិនឃើញដាក់តើឆ្កាយទៅកុំធ្វើឲ្យគេខំលើសដើមសំតពួកខ្ញុំពិតជាមិនចង់ទេប៉ុន្តែខួរក្បាលវាអន់ខ្លាំងពេកទើបបានជាភ្លេចភ្លាំងច្រើនបែបនេះទៅពួកឯងនេះណាភ្លេចភ្លាំងខ្លាំងជាងមនុស្សចាស់ទៅទៀតយើងមិនយល់នោះទេហេតុអីក៏ឧស្សាហ៍ភ្លេចយ៉ាងនេះអោពូអើយសូម្បីតែខ្ញុំនេះក៏ឆ្ងល់ដែរខ្ញុំចង់ចងចាំល្អដូចជាគេខ្លាំងណាស់ខ្ញុំមិនចង់ភ្លេចភ្លាំងបែបនេះឡើយបានហើយជប់និយាយជជែកវែកញែកអីតទៅទៀតទៅទោះជានិយាយបន្តទៀតក៏វាគ្មានបានប្រយោជន៍អីដែរអាយ៉ាដីអាទី
ខ្ញុំនេះចង់ទិញដីនឹងយូរណាស់ហើយប៉ុន្តែអាទីវាមិនព្រមលក់ឲ្យសោះតើគួរធ្វើយ៉ាងណាទើបអាចទិញដីនេះបានទៅណោះអូខ្ញុំនឹកឃើញហើយនឹកឃើញហើយគ្រូសាពួកវាឧស្សាហ៍ភ្លេចភ្លាំងខ្លាំងណាស់នេះបើសិនជាខ្ញុំក៏ហក់ពួកវាថាពួកវាសម្រេចចិត្តលក់ដីនឹងឲ្យខ្ញុំហើយក្នុងតម្លៃមួយដ៏ថោកបំផុតហើយនិយាយថាពួកវាភ្លេចភ្លាំងនោះប្រកាសជាពួកវាទទួលខុសត្រូវជាមិនខាននោះទេអាទីនាងលីនពេលនេះពួកឯងចប់ហើយដីស្រែនេះនឹងខ្លាយទៅជារបស់យើងឆាប់ឆាប់ជាមិនខាននោះទេអូនណាថ្ងៃនេះថ្ងៃអីបងភ្លេចបាត់ទៅហើយអើយបងឯងមកសួរអ្នកណាមិនសួរបាយជាមកសួរខ្ញុំខ្ញុំមិនដឹងទៅភ្លេចបាត់ហើយហើយចុះខែនេះជាខែប្រាំងឬក៏ខែវស្សាអូនយើងត្រូវធ្វើស្រែដែរឬអត់សំបីតែថ្ងៃនេះជាថ្ងៃអីខ្ញុំមិនចាំផងបងឯងមកសួរថាជារដូវប្រាំងឬក៏រដូវវស្សាយ៉ាងម៉េចខ្ញុំរត់តែមិនចាំទៀតហើយបើចង់នឹងច្បាស់ទៅសួរគេទៅគេថាសំណាប់យងដីស្រីយងប្រុសប៉ុន្តែបងពឹងខ្លួនឯងលើកណាមិនដែរបានសោះសួរអីក៏ភ្លេចរហូតយេបងទីឯងបងទីក្រែងតែបងឯងដឹងហើយមែនទេថាប្រពន្ធបងឯងនេះមានខួរក្បាលយ៉ាងម៉េចគឺខួរក្បាលវាខ្សោយឆាប់ភ្លេចដូចតែគ្នាសោះបែរជាមកបន្តខ្ញុំក៏តែបន្តបងឯងខ្លួនឯងជាប្តីហេតុអីក៏មិនចាំក៏ភ្លេចដូចខ្ញុំដែរនោះរាល់ថ្ងៃនេះណាបងខ្លាចតែឯងភ្លេចថាបងជាប្តីនោះទេកុំភ័យរឿងមួយនេះណាខ្ញុំគ្មានថ្ងៃភ្លេចនោះទេទោះជាបងឯងរត់ទៅដល់ណាក៏ខ្ញុំមករកបងឯងតរតែឃើញនឹងខ្ញុំខ្លាចតែបងឯងវិញតើធ្វើជាភ្លេចថាខ្លួនឯងនៅកន្លោះថាខ្លួនឯងគ្មានប្រពន្ធហើយក៏ទៅលួចញ៉ាយស្រីតើបើសិនជាខ្ញុំចាប់បាននៅកន្លែងណាបងឯងច្បាស់ជាស្លាប់អូនឯងមិនចាំបាច់គំរាមបងនោះទេបងមិនចេះមានស្រីឡើយឲ្យតែល្អដូចមាត់ទៅវាមិនអីទេខ្ញុំក៏វិធូរទ្រូងក្របែបនេះមានស្រីណាស្រឡាញ់ទៅជាវិសាភ្លេចភ្លៀងច្រើនទៀតតើតែយើងមានប្រាក់ទើបអាចមានស្រីបាននិយាយអីល្ងើល្ងើនឹងហាអូណែបងភ្លេចបាត់ទៅហើយអត់ដឹងនិយាយអីទេនិយាយអីនិយាយទៅខ្ញុំថាទេតែបើខ្ញុំដឹងថាបងឯងលួចចេះខ្ញុំបងឯងនឹងរឿងធំហើយណែពីអ្នកប្តីប្រពន្ធឯងហេតុអីក៏ក្បត់ពាក្យសន្យាអញ្ចឹងហ៎យើងខំតែចាំនៅដីស្រែនោះជាង3ម៉ោងទៅហើយអេលោកសិទ្ធីហ៎ហើយតែចាំខ្ញុំនៅឯដីស្រែខ្ញុំធ្វើអីមែនហើយខ្ញុំមិនមែនជាកម្មកររបស់លោកសិទ្ធីឯងណាមករកខ្ញុំមានការអីទៅណែពួកឯងធ្វើភ្លើឬក៏ធ្វើភ្លេចហ៎និយាយជាមួយគ្នាឲ្យកកោកនឹងច្បាស់កលែតពួកឯងយល់ព្រមលក់ដីស្រែនោះឲ្យយើងក្នុងតម្លៃមហិច្ឆតា5លានរៀលហើយយើងបានរៀបចំប្រាក់រៀបចំឯកសាររងចាំពួកឯងនៅដីស្រែនោះប៉ុន្តែមិនឃើញពួកឯងទៅសោះថាម៉េចខ្ញុំយល់ព្រមលក់ដីស្រែនោះឲ្យលោកសេដ្ឋីយល់ច្រឡំទៅដឹងលោកសេដ្ឋីណែបងបងឯងសាររនឹកមើលមើលតិចបងឯងច្រឡំលក់ដីក្នុងតម្លៃ5លានមែនថោកពេកហើយអត់ទេដីនោះគឺជាដីគេអាករពីដូនតាមកបងមិននឹងអាចលក់បានទៅណែពីអ្នកប្តីប្រពន្ធឯងប្រាប់យើងឲ្យច្បាស់កន្លែងថានឹងលក់ដីស្រែនោះថាយកប្រាក់ធ្វើអីមិនដឹងនោះទេប៉ុន្តែលក់ត្រឹមតែ5លានរៀលតែប៉ុណ្ណោះនិយាយឲ្យច្បាស់ជាមួយយើងណាហេតុអីក៏ពួកឯងកលាស់ពាក្យសម្ដីបែបនេះបើពួកឯងធ្វើអញ្ចឹងយើងប្តឹងលោកមេភូមិហើយព្រោះថាពួកឯងក្បត់ទំនុកចិត្តអាយ៉ាអូនណាតើធ្វើយ៉ាងម៉េចទៅក្រែងលោតែពួកយើងបាននិយាយហើយយើងភ្លេចណាខ្ញុំចាំច្បាស់ណាថាខ្ញុំមិនបាននិយាយពាក្យអស់នេះជាមួយនឹងលោកសិទ្ធីនោះទេរឹតតែមិនអាចលក់ដីស្រែនោះបានទៀតខ្ញុំខ្លាចតែបងឯងទេលួចតែនិយាយចរចាជាមួយគាត់ត្រូវការប្រាក់យកទៅធ្វើអីទៅហាអកចាណែមិនបាច់ឆ្លោះគ្នាទម្លាក់កំហុសលើគ្នាទេណា
ដីស្រែនឹងការពិតទៅយើងមិនចង់នឹងទិញផងប៉ុន្តែពួកឯងអង្វរលន់តួយើងណាថាលក់ឲ្យត្រឹមតែ5លានរៀលតែប៉ុណ្ណោះហើយឥឡូវយើងសុកចិត្តទៅទិញហើយពួកឯងបើជាធ្វើអញ្ចឹងបានបើពួកឯងមិនលក់ក៏ហេតុតែចុះប៉ុន្តែតោះទៅផ្ទះលោកមេភូមិជាមួយគ្នាហាទៅផ្ទះលោកមេភូមិហើយចុះនេះលោកសេដ្ឋីគិតចង់ធ្វើអីចំពោះពួកខ្ញុំតើពួកឯងដឹងទេពេលវេលាយើងគឺជាមាសប្រាក់ណាមួយម៉ោងមួយម៉ោងយើងរកបានរាប់សិបម៉ឺនហើយពួកឯងឲ្យយើងទៅចាំនៅឯស្រែពួកឯងដោយមិនខ្វាយខ្វល់ពីអ្វីទាំងអស់យើងខាត់ពេលជាមួយពួកឯងនេះមកព្រឹកធំទៅហើយដូច្នេះមានតែប្តឹងលោកមេភូមិយកប្រាក់ពីពួកឯងខ្លះហើយអាយ៉ាលោកសេដ្ឋីអើយកំខឹងអីបើជ្រុលជាពួកខ្ញុំបានប្រាប់ថាលក់ដីស្រែនោះហើយអញ្ចឹងលក់ក៏លក់ទៅចុះធ្វើម៉េចបើពួកខ្ញុំវាភ្លេចភ្លាំងទៅហើយតែតម្លៃនេះវាដូចជាថោកពេកហើយបងអូនអើយនេះប្រហែលជាមកពីពួកយើងភ្លេចច្រើនពេកមិនដឹងថាពេលនោះសម្រាប់ចិត្តបែបណាផងឥឡូវលក់ក៏លក់ទៅចុះកុំឲ្យខុសពាក្យសម្ដីអោពួកឯងត្រូវតែលក់ឲ្យអញហើយបើមិនលក់ឲ្យទេណាគឺមានតែប្តឹងប្តល់គ្នាហើយពួកឯងមានតែជួគុកតែប៉ុណ្ណោះបានលក់ក៏លក់ទៅចុះ5លានថោកនោះថោកអេគួរឆ្ងល់ដល់ហើយគ្រួសារទីនឹងលីននេះរៀបការជាមួយគ្នាជាងមួយឆ្នាំទៅហើយប៉ុន្តែមិនឃើញមកចុះសម្បត្តិអពីពិពាតតែសោះនេះប្រហែលជាពួកគេភ្លេចភ្លាំងហើយមើលទៅនោះចាំមើលថ្ងៃណាទំនេរខ្ញុំរត់ទៅប្រាប់ពួកវាទៀតសិនបើមិនអញ្ចឹងទេគ្នាភ្លេចភ្លាំងច្រើនណាស់លោកមេភូមិមានរឿងធំហើយគឺរឿងធំប៉ុនម៉េចតើមានរឿងអីទៅនាងរួនគឺរឿងដែលពាក់ព័ន្ធជាមួយនឹងលោកសេដ្ឋីគាត់ចង់ធ្វើបាបនីតិហើយនឹងនាងលីនថាម៉េចលោកសេដ្ឋីចង់ធ្វើបាបអាទីនាងលីនហើយគាត់ចង់ធ្វើអីទៅលោកសេដ្ឋីគាត់ប្រើល្បិចដើម្បីទិញដីស្រែអាទីក្នុងតម្លៃថោកប្រើល្បិចទិញដីស្រែក្នុងតម្លៃថោកខ្ញុំអត់យល់ទេតើនេះវាយ៉ាងម៉េចទៅគឺលោកសេដ្ឋីគាត់បានដឹងចំណុចខ្សោយថាអាទីនឹងនាងលីននេះគឺជាមនុស្សដែលពូកែភ្លេចទៅបានជាគាត់យកចំណុចនេះទៅធ្វើបាបពួកគេដោយក៏ហក់ថាពួកគេធ្លាប់សន្យាថាលក់ដីស្រែឲ្យអូខ្ញុំយល់ហើយអញ្ចឹងមានន័យថាលោកសេដ្ឋីទៅកុហកគេថាគេនឹងលក់ដីស្រែឲ្យតែតាមការពិតគេអត់បានលក់ឲ្យទេតើមែនទេចាគឺអញ្ចឹងហើយណាលោកមេភូមិនេះដោយសារតែពួកគេពូកែភ្លេចទៅបានជាធ្វើបាបពួកគេលោកមេភូមិក៏ដឹងហើយថាលោកសេដ្ឋីនេះណាជាមនុស្សលោភលន់យ៉ាងម៉េចអូយលោកសេដ្ឋីនេះពិតជាអាក្រក់មែនហើយចុះឥឡូវនេះពួកនោះវាព្រមលក់ឲ្យមែនទេខ្ញុំគិតថាពួកគេពីអ្នកប្តីប្រពន្ធនេះច្បាស់ជាលក់ឲ្យហើយព្រោះថាលោកសេដ្ឋីនេះពូកែសម្លុតគេខ្លាំងណាស់ដូច្នេះហើយខ្ញុំចង់ឲ្យលោកមេភូមិឯងជួយទៅសម្រួលធ្វើយ៉ាងណាកុំឲ្យលោកសេដ្ឋីនោះសំតាមបំណងបានមិនអីទេចាំខ្ញុំទៅឥឡូវនេះបានហើយឥឡូវមកដល់ផ្ទះហើយឆាប់រៀបចំផ្ដិតមេដៃផ្ដិតអីឲ្យលឿនឡើងមកខ្ញុំនេះប្រញាប់ខ្លាំងណាស់លោកសេដ្ឋីខ្ញុំឈឺពោះខ្លាំងណាស់ខ្ញុំសុំតបត់ជើងសិនបានទេខ្ញុំនេះក៏ហត់ដែរសុំអង្គុយសម្រាកមួយផ្លែតហើយញ៉ាំទឹកឲ្យបានហត់សិនចាំនិយាយរឿងកិច្ចសន្យានឹងបន្តអូយពួកឯងនេះរឿងច្រើនមែនអាទីឯងកុំអាទៅបន្ទប់ទឹកប្រញាប់ផ្ដិតមេដៃសិនទៅអូយស្មុគរោគខ្លាំងណាស់ឯងនេះលោកសេដ្ឋីដីខ្ញុំដឹងតែលក់ឲ្យហើយហើយលោកសេដ្ឋីប្រញាប់ទៅណាទៅចាំមួយផ្លែតសិនទៅតើបានទេឲ្យខ្ញុំផ្ដិតមេដៃលឿនឯកសារអីក៏ខ្ញុំមិនទាន់នឹងបានមើលផងមែនហើយប្តីខ្ញុំក៏និយាយត្រូវផ្ទះលោកសេដ្ឋីមិននៅឆ្ងាយពីពួកខ្ញុំឯណាហ
េតុអីក៏លោកសិទ្ធិបញ្ញាបញ្ញាបែបនេះអញ្ចឹងគួរឲ្យសង្ស័យខ្លាំងណាស់អ្នកដែលត្រូវបញ្ញាប់គួរតែពួកខ្ញុំម្នាក់ទេបើពួកខ្ញុំមិនបញ្ញាប់លោកសិទ្ធិមិនគួរណាបើទឿនឡើយណៃយើងចាំអី3ម៉ោងហើយណាហើយមកទីនេះឯងចង់បដិដប្រមាណម៉ោងទៀតបានចាំខ្ញុំរៀបចំបដិដឲ្យតោះតោះចាប់ដើមរៀបចំទៅឈប់សិនអីយ៉ាលោកសិទ្ធិអាហើយនេះសុខសប្បាយជាទេយេលោកមេភូមិមិញរួនមកផ្ទះខ្ញុំមានការអីហ្នឹងគឺយើងនាំលោកមេភូមិមកជួយសង្គ្រោះពួកឯងពីអ្នកប្តីប្រពន្ធហ្នឹងណាអូនេះលោកមេភូមិមកគ្មានការងារលោកមេភូមិទេទៅឆាប់ចេញឲ្យឆ្ងាយទៅអេលោកសិទ្ធិអាខ្ញុំលក់ដីអញ្ចឹងត្រូវការជួបលោកមេភូមិហើយគឺជាមនុស្សដែលសំខាន់បំផុតហើយអូណែអើយបានហើយអ្នកទាំងអស់គ្នាឈប់ចាញ់បោកលោកសិទ្ធិទៅការពឹកគាត់បោកប្រាស់អ្នកទាំងអស់គ្នានោះទេអ្នកទាំងពីរមិនបានលក់ដីឲ្យគាត់ឯណាគាត់ប្រឌិតរឿងថាអ្នកទាំងពីរសន្យាជាមួយគាត់ថានឹងលក់ដីនោះឲ្យការពឹកគ្មាននោះទេគាត់ចង់បានដីនោះតែខ្លួនឯងតើហាការពឹកលោកសិទ្ធិកុហកខ្ញុំថាមែនខ្ញុំមិនណាផ្លោរដ្ឋធនៈលក់ដីមួយហិតតាតម្លៃត្រឹមតែ5លាននោះមែនហើយខ្ញុំក៏ឆ្ងល់ដែរហេតុអីក៏ខ្ញុំនឹកមិនឃើញថាខ្ញុំនិយាយពាក្យនឹងសោះអញ្ចឹងការពិតគឺលោកសិទ្ធិបោកប្រាស់នេះគឺដោយសារតែពួកឯងពីអ្នកប្តីប្រពន្ធគឺពូកែផ្លិចទៅបានជាគាត់យកចំណុចខ្សោយនេះមកធ្វើបាបពួកឯងប៊ីហើយដឹងដែរទេសំណាងហើយដែលយើងដឹងពីល្បិចរបស់គាត់ហើយក៏ហៅលោកមេភូមិមកតនពេលបើមិនអញ្ចឹងទេពួកឯងនឹងត្រូវបាត់បង់ដីស្រែនោះហើយអឺណែអុយលោកមេភូមិហេតុអីក៏លោកមេភូមិធ្វើបែបនេះពួកគេសម្រេចចិត្តលក់ដីឲ្យខ្ញុំហើយគេសម្រេចចិត្តដោយសារតែលោកសិទ្ធិបោកប្រាស់តើបើលោកសិទ្ធិមិនបោកប្រាស់គេទេក៏គេមិនសម្រេចចិត្តថាលក់ដីស្រែនេះដែរអញ្ចឹងលោកសិទ្ធិគឺមានទោសហើយឆាប់ទៅផ្ទះខ្ញុំឥឡូវនេះភ្លាមអាយ៉ាលោកមេភូមិអើយឲ្យខ្ញុំសុំទោសផងខ្ញុំធ្វើលេងតើអត់ទេលោកមេភូមិខ្ញុំប្តឹងគាត់ហើយព្រោះគាត់បោកប្រាស់គាត់ចង់លេបយកដីស្រែខ្ញុំហើយឲ្យប្រាក់ខ្ញុំបន្តិចបន្តួចខ្ញុំមិនសុខចិត្តទេត្រូវហើយខ្ញុំក៏មិនសុខចិត្តដែរខ្ញុំគឺជាជនរងគ្រោះវិសថាហើយវិសនឹងបាត់បង់ដីស្រែដ៏ធំដូច្នេះហើយខ្ញុំទៅតែប្តឹងយកប្រាក់ពីគាត់វិញគាត់ដូចជាហួសហេតុពេកហើយអាងខ្លួនឯងជាអ្នកមានហើយមិនស្កប់ស្កល់នៅចង់ជាជនអ្នកក្រទៀតខ្ញុំស្អប់មនុស្សបែបនេះខ្លាំងណាស់អើមីងគ្រប់ត្រូប្តឹងទៅអាមនុស្សអាក្រក់បែបនេះណាសំតែដេកក្នុងគុកហើយទើបឲ្យដឹងរសជាតិអើយចង់ចំណេញដាច់ចំណងឥឡូវដីក៏មិនបានត្រូវបង់ខាតប្រាក់ហើយដេកគុកទៀតបើយើងធ្វើអំពើអាក្រក់នោះនឹងទទួលបានកម្មពីអញ្ចឹងហើយចំណែកឯអាទីនិងលីនពួកឯងទាំងពីរអ្នកនេះណាគួរតែរកគ្រូពេទ្យឲ្យពិនិត្យទៅថាមានបញ្ហាអីពីព្រោះពួកឯងនេះភ្លេចភ្លៀងខ្លាំងណាស់ភ្លេចភ្លៀងខុសពីធម្មតាតែម្ដងហើយឧស្សាហ៍សម្រាកឲ្យបានច្រើនផងហូបអាហារឲ្យមានជីវជាតិតើឯងដឹងទេសុខភាពណាគឺសំខាន់ណាស់សម្រាប់ពួកយើងម្នាក់ៗអរគុណខ្លាំងណាស់លោកមេភូមិពួកខ្ញុំសន្យាថានឹងចប់រឿងនេះហើយនឹងទៅរកពេទ្យដើម្បីឲ្យពិនិត្យមើលហើយហូបអាហារដែលមានជីវជាតិព្រមទាំងគេងឲ្យគ្រប់គ្រាន់ផងដែរបាទលោកមេភូមិខ្ញុំគិតថាមកពីពួកខ្ញុំធ្វើការហត់នឿយខ្លាំងពេកសម្រាកមិនបានគ្រប់គ្រាន់ហើយហូបអាហារក៏មិនបានទៀងទាត់ហូបគ្មានជីវជាតិដូច្នេះហើយធ្វើឲ្យសុខភាពខ្ញុំវាធ្លាក់ចុះខ្សោយបែបនេះទៅខ្ញុំនឹងកែប្រែខ្លួនវិញហើយណាលោកមេភូមិអើប្រឹងប្រែងថែរក្សាសុខភាពទៅគឺដើម្បីខ្លួនយើងនិងក្រុមគ្រួសារយើងនោះទេ